ម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ទីគោរពស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាប្រិយមិត្តខ្ញុំសូមណែនាំរបៀបប្រជាជាតិនៅថ្ងៃនេះតទៅទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងស្វាគមន៍ប្រិយមិត្តទី1លឹមហុងឆាយនិងវុទ្ធិសុខខែមរិនហ៊ូសុខវាសនាគឹមលី FC គឹមស្រៀងជាងពេងអក្សរថៃនីហានម៉ាប់ស៊ីនហែមសុភ័ណ្ឌនិងប្រិយមិត្តជាច្រើនរូបដទៃទៀតប្រធានបទថ្ងៃនេះមាន3សំខាន់សំខាន់បន្តមកនឹងឈានចូលទៅដល់ប្រធានបទ3សំខាន់នេះប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតហនពិសិដ្ឋទូរទស្សន៍សនារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សនារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរុកចិត្តប្រធានបទទី1មានចំណងជើងថាហ៊ុនសែនបានដោះសារថានៅលើពិភពលោកយើងនេះប្រទេសណាក៏មានដាច់ភ្លើងនិងទឹកដែរតើពិតដែរឬទេថ្ងៃនេះខ្ញុំនឹងលើកប្រធានបទនេះមកបញ្ជាក់ថាតើហ៊ុនសែននិយាយពិតមានកម្រិតណាប្រធានបទទី2បើហ៊ុនសែនបើយោងតាមរូបមន្តហ៊ុនសែនមិនអាចកាន់អំណាចបាន10ឆ្នាំទេបាទប្រធានបទទី3គឺការវិវត្តចុងក្រោយនៅស្ថានភាពនយោបាយបច្ចុប្បន្នចឹងរ៉ាមេតដោយអេដាមអេងឆៃអៀងអញ្ចឹងនៅប្រធានបទទី3នេះគឺជាការសន្ទនារវាងរូបខ្ញុំបាទនិងអេដាមអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិនិយាយអំពីយុទ្ធសាស្ត្រចិត្តសាស្ត្រនិងស្ថានភាពវិវត្តទៅនៅនយោបាយចុងក្រោយក្នុងប្រទេសកម្ពុជាអញ្ចឹងប្រិយមិត្តសារ៉ាត់ម៉មនិងចឹងរ៉ាមេតសុខា Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតមុននឹងឈានចូលទៅដល់ការបកស្រាយនៅប្រធានបទទី1ដែលនិយាយអំពីការដាច់ទឹកភ្លើងបាទខ្ញុំធ្លាប់បានបញ្ជាក់ខាងដើមកាលពីលើកមុនហើយថាបាទនេះការដាច់ទឹកការដាច់ភ្លើងនេះគឺរត់ត្រូវតែសងជំងឺចិត្តប្រជាជនពីព្រោះពីមុនភ្លើង24ម៉ោងណាគឺត្រូវបង់100,000រៀលឧទាហរណ៍ឥឡូវនេះក្នុងមួយថ្ងៃវាដាច់ទៅ7ទៅ8ម៉ោងយើងអាចថា10ម៉ោងនៅសល់តែ14ម៉ោងអញ្ចឹងបែរជាភ្លើងឡើងថ្លៃទៅវិញដោយសារកឡូអាកឡូនឹងវាឡើងថ្លៃបែរនេះទឹកក៏ដូចគ្នាដែរដូច្នេះទី1គឺប្រជាជនខ្លាយទៅជាជនរងគ្រោះដោយសារភ្លើងនិងទឹកទី2ពួកគាត់មិនត្រឹមតែរងគ្រោះទេពួកគាត់ត្រូវបង់ថ្លៃជាងធម្មតាអានឹងគឺវាអយុត្តិធម៌សម្រាប់ប្រជាជនហើយមិនមែនជាកំហុសរបស់ប្រជាជនទេវាជាកំហុសរបស់ក្រុមហ៊ុនហើយនឹងរដ្ឋអានឹងចំណុចមួយចំណុចមួយទៀតបើយើងបង់យឺតពេលអានឹងជាច្បាប់ជាករណីច្បាប់នេះទឹកឬក៏ភ្លើងគេត្រូវផាកពីនៃនេះបើយើងបង់យឺតពេលកាន់តែឆ្ងាយទឹកនិងភ្លើងគេមិនផាកពីនៃទេគេផ្ដាច់អញ្ចឹងនៅក្នុងការបង់ទឹកឬក៏បង់ភ្លើងមើលវាមានទី1គឺបង់ទៅតាមតម្លៃធម្មតាទី2បើយើងបង់យឺតគេផាកទី3បើយើងមិនបង់យូរគេផ្ដាច់ច
រន្តអគិសនីឬក៏ភ្លើងតែម្ដងឥឡូវយើងដាក់សំណួរសួរវិញថាចុះបរដ្ឋាភិបាលបោកទឹកនឹងវាផ្ដាច់រហូតតើយើងត្រូវខាតអីខ្លះទី1ប្រិយមិត្តគឺខាតបង់ថវិកាណាខាតបង់ផ្លូវច្បាប់ទី2ទី3បើសិនជាបងប្អូនរកស៊ីជាក្រុមហ៊ុនពាណិជ្ជកម្មបាទបងប្អូនត្រូវបាត់បង់មុខចំនួនច្រើនណាពីព្រោះបច្ចុប្បន្នមុខចំនួនមិនមែនប្រើរទេះគោដូចកាលពីដើមនេះគឺត្រូវប្រើអគិសនីដូចជាកុំព្យូទ័រជាពិសេសការិយាល័យមួយចំនួននៅតាមសាកលវិទ្យាល័យណែនៅតាមស្ថាប័នអង្គការក្រៅរដ្ឋាភិបាលនៅតាមរោងចក្រនៅតាមក្រុមហ៊ុនចុះបើសិនជាអ្នកនោះត្រូវប្រើម៉ាស៊ីនភ្លើងជំនួសវិញតើយើងគណនាមើលថាតើម៉ាស៊ីនភ្លើងនឹងត្រូវប្រើប្រេងអស់ប្រមាណអញ្ចឹងមានន័យថាក្នុងរយៈពេលនេះយើងបង់ថ្លៃទៅលើសេវាកម្មទឹកភ្លើងហើយគឺយើងបង់ថ្លៃប្រេងទៅទៀតវាគឺជាការខាតបង់មួយយ៉ាងធ្ងន់ធ្ងរទោះជាយ៉ាងណាក៏ដោយมันអាចប្រកែកបានទេក្រុមហ៊ុនអគិសនីហើយនិងរដ្ឋកោទឹកត្រូវតែចេញសងប្រជាជនយ៉ាងហោចណែត្រូវចេញជំងឺចិត្តមិនត្រូវដំឡើងថ្លៃទៅតាមគីឡូឬក៏អាចកាត់ប្រមាណភាគរយអញ្ចឹងទៅក្នុងរយៈពេល2ខែនឹងដើម្បីជាការសុំទោសព្រោះអានឹងរដ្ឋត្រូវខាតហើយបាទมันអាចទៅនិយាយថាអូបើអញ្ចឹងយើងត្រូវខាតអានឹងរដ្ឋត្រូវតែខាតធម្មតានៅប្រទេសណាក៏ដោយរដ្ឋត្រូវតែខាតនឹងចំណេញវាមិនមែនគិតតែពីរដ្ឋចំណេញរដ្ឋវាត្រូវចំណេញមេខែចំណេញខែខាតវាត្រូវតែខាតចុះរឿងអីបានជាយើងត្រូវតែមិនទទួលខុសត្រូវចំពោះបញ្ហានឹងឥឡូវត្រឡប់មកចំណុចនេះបាទត្រឡប់មកចំណុចថាហ៊ុនសែនដោះសារជាជាងដោះស្រាយមនុស្សដែលដោះសារជាជាងដោះស្រាយគេឲ្យឈ្មោះថាមនុស្សលេះឬក៏ជាមនុស្សថោកទាបមនុស្សលេះនិងមនុស្សថោកទាបច្រើនតែយកការប្រៀបធៀបមកបំបត្តិឬក៏ជាដំណោះស្រាយឧទាហរណ៍បើនៅក្នុងប្រទេសកម្ពុជាមានគ្រោះថ្នាក់ចរាចរណ៍គេអត់ខិតខំដោះស្រាយទេគេទៅយករូបថតគ្រោះថ្នាក់ចរាចរណ៍មួយឆ្នាំមួយនៅប្រទេសស្វីសហ្នឹងគេថាណោឯងឃើញហ៎នៅខ្មែរមានគ្រោះថ្នាក់អីបុកអីគ្នាអានៅស្វីសនោះក៏វាបុកគ្នាដែរប៉ុន្តែគំនិតថានៅខ្មែរមួយថ្ងៃ100នាក់គ្រាន់តែគ្រោះថ្នាក់ចរាចរណ៍ឲ្យស្លាប់ណែបើយោងតាមព័ត៌មានរបស់នៃប៉ូលីសចរាចរណ៍ហ្នឹងមិនក្រោម10នាក់ផងឯចំណែកឧទាហរណ៍នៅស្វីសណែនៅបារាំងអ៊ីតាលីកាណាដាអីចឹងទៅគេមួយឆ្នាំមាន2អីហ្នឹងអាហ្នឹងគេអញ្ចឹងបាទអញ្ចឹងបើសិនគេថាអូនៅស្រុកខ្មែរសម្បូរអ្នកសុំទានណាគេចាប់ផ្ដើមយករូបថតអ្នកអាមេរិក2នាក់មកគេថាអូអាមានអ្នកសុំទានអីទៅស្រុកខ្មែរស្រុកអាមេរិកក៏មានអ្នកសុំទានដែរអាហ្នឹងគឺប្រៀបធៀបដល់តែថ្ងៃមួយនោះគេនិយាយរឹងដាច់ភ្លើងដាច់ភ្លើងអាស្រុកខ្មែរដាច់ភ្លើងឲ្យពាយដាច់ភ្លើងឯងរាយប៉ាយពេញស្រុកខ្មែរស្រាប់តែព័ត៌មានសបផ្សាយរបស់គណៈបកប្រជាជននេះគេអត់ចោះគេទៅចោះរឿងដាច់ភ្លើងនៅអាហ្វ្រិកឯណានោះគេថានៅប្រទេសអាហ្វ្រិកហ្នឹងដាច់ភ្លើងទ្រង់ទ្រាយធំទូទាំងប្រទេសបងប្អូនដឹងគេចោះអាហ្នឹងក្នុងគោលដំណងអីទេជាលេសគេចង់ថាណោះឯងឃើញទេមិនមែនតែស្រុកខ្មែរទេស្រុកអាហ្វ្រិកទៅដាច់ភ្លើងពេញអញ្ចឹងអាហ្នឹងគេហៅថាមនុស្សដោះសារហើយមេដឹកនាំបើកាលណាដោះសារអាហ្នឹងហើយដែលគេហៅថាមេដឹកនាំបោកហើយហ៊ុនសែនមិនមែនជាមេដឹកនាំទេប្រិយមិត្តឥឡូវនេះខុសច្បាប់ហើយការបោះឆ្នោតខុសច្បាប់ប៉ុន្តែវាជាការបោកប្រាស់មួយទ្រង់ទ្រាយធំតែម្ដងហើយប្រិយមិត្តណាក្នុងនាមជាអ្នកដឹកនាំប្រទេសគេត្រូវធ្វើការបដិញ្ញាចិត្តគេមិនដែលទៅនិយាយចឹងទេគេត្រូវតែមានទទួលខុសត្រូវមានតែទទួលខុសនិងទទួលត្រូវបើសិនជាខ្លួនឯងធ្វើខុសត្រូវតែសងប្រជាជនរត់ត្រូវចេញខាតត្រ
ូវចំណាយប្រហែលលានដុល្លារសម្រាប់រដូវក្តៅនេះពួកអ្នកឯងទៅឲ្យប្រជាជនខាតតែមិនភ្លើងអត់ប្រើគ្នាប្រើមិនគ្រប់ឲ្យទុកដាច់ទៀតអញ្ចឹងឥឡូវយើងត្រឡប់មកសួរអានេះខ្ញុំគាត់និយាយរឿងចំណុចទី1ថាអ្នកមេដឹកនាំឬក៏ជនដែលដោះសារមិនមែនដោះស្រាយហើយមានលេសច្រើនគឺជាជនថោកទាបបំផុតប្រិយមិត្តអានេះចំណុចទី1ចំណុចទី2ខ្ញុំឆ្លើយសំណួរឲ្យចំវិញតែម្ដងតើនៅលើពិភពលោកយើងនេះមានតែប្រទេសកម្ពុជាមែនទេដែលដាច់ភ្លើងនិងទឹកចម្លើយគឺទេប្រទេសដែលដាច់ភ្លើងនិងទឹកមានករណីលក្ខខណ្ឌ4យ៉ាងដែលដាច់ទឹកភ្លើងបាទករណីទី1គឺប្រទេសដែលមានមេដឹកនាំថោកទាបដោះសារលេះច្រើនអត់ដោះស្រាយចូលចិត្តយករឿងខាងក្រៅមកប្រៀបធៀបដូចហ៊ុនសែនអានេះគឺប្រទេសដាច់ភ្លើងទី1ប្រទេសដាច់ភ្លើងទី2គឺជាប្រទេសដែលមានមេដឹកនាំផ្ដាច់ការអត់មានឯករាជ្យភាពនៅលើម្ចាស់ការខ្លួនឯងផ្គត់ផ្គង់ទឹកនិងអគិសនីដកដង្ហើមលើប្រទេសដទៃអញ្ចឹងមាននៅពេលណាដែលប្រទេសនោះប្រើប្រាស់ភ្លើងមិនបានល្អគេផ្ដាច់ពីយើងយើងវាដាច់ខ្យល់អានឹងចំណុចទី2ចំណុចទី3គឺដាច់ដោយសារតែគ្រោះធម្មជាតិឥឡូវខ្ញុំចូលមកដល់ចំណុចទី3នឹងសំខាន់ប្រិយមិត្តដាច់ភ្លើងដោយសារគ្រោះធម្មជាតិនោះគឺនៅប្រទេសជឿនលឿនដូចជានៅជប៉ុននៅបារាំងនៅអឺរ៉ុបបើយើងនិយាយនៅអាមេរិកអីអាចសួរថានៅអាមេរិកនៅបារាំងដាច់ភ្លើងទេដាច់តែដាច់នៅពេលណាដាច់នៅពេលណាដែលថាភ្លៀងខ្លាំងអាចខ្យល់ខ្លាំងពីព្រោះគេមានប្រព័ន្ធការពាររន្ទះគេមានភ្លើងរលត់អូតូម៉ាទិកឧទាហរណ៍ថាមានខ្យល់ខ្លាំងមានភ្លៀងខ្លាំងចឹងទៅរੂគ្រូក៏មានរន្ទះមានផ្លេកបន្ទូលព្រាកខ្លាំងចឹងទៅអាប្រព័ន្ធភ្លើងវាដាច់ប៉ិតអានឹងគេមិនមែនដាច់ទេគេការពារជីវិតមនុស្សតាគេខ្លាចអារន្ទះហ្នឹងគេបាញ់អាភ្លើងទៅវាឆេះវាឆេះទៅវាខូចប្រព័ន្ធអគ្គិសនីអញ្ចឹងភ្លើងប្រចាំទៅពេលណាដែលមានរន្ទះបាញ់ឆ្វាចអីចឹងទៅភ្លើងវារលត់ផ្លឹកពេញផ្ទះទូរទស្សន៍កុំព្យូទ័រអីភ្លើងរលត់ទាំងអស់អានឹងពេញផ្ទះប៉ុន្តែសួរថាប្រហែលកាលះនាទីមកវិញកាលះនាទីណែបងប្អូនអ្នកធ្លាប់នៅប្រទេសនៅអឺរ៉ុបឬក៏នៅប្រទេសអាមេរិកជឿលឿនតែកាលះនាទីគឺត្រឡប់មកវិញវាមិនមែនកាលះថ្ងៃទេវាមិនមែនកាលះថ្ងៃស្មើ10ម៉ោងបងប្អូនអញ្ចឹងអាដាច់ភ្លើងហ្នឹងដូចនៅជប៉ុននេះអាគ្រោះធម្មជាតិវាមាន2ទី1អាផ្លេកបន្ទូលខ្លាំងខ្យល់ខ្លាំងភ្លៀងខ្លាំងអានឹងវាដាច់អូតូម៉ាទិកដើម្បីការប្រព័ន្ធសុវត្ថិភាពនឹងខ្លាចមានរន្ទះខ្លាចភ្លើងឆេះផ្ទះប្រជាជនអីចឹងទៅអាដាច់មួយទៀតដូចរំជួយផែនដីបាទដូចរំជួយផែនដីហ្នឹងវាដាច់ហើយដូចជាផ្ទុះភ្នំភ្លើងវាដាច់ហើយដូចជាស៊ូណាមីអីវាដាច់ហើយដូចជាផ្ជុះរលំបកគោលភ្លើងរលំផ្ទះអានឹងវាដាច់ហើយមិនបន្តថាចឹងព្រោះវាអាចឆក់មនុស្សស្លាប់នេះគេត្រូវផ្ដាច់ហើយបើមិនចឹងវាឆក់មនុស្សស្លាប់ហើយចុះស្រុកខ្មែរផ្ជុះស្អីអាស្រុកខ្មែររំជួយផែនដីរឿងអីអាស្រុកខ្មែរផ្ទុះភ្នំភ្លើងរឿងអីណាស្រុកខ្មែរវាអត់មានរំជួយផែនដីវាអត់មានខ្យល់បោកអីដួលប៉ើងក្រុងភ្នំពេញទេគឺវាមានតែផ្ជុះកំណត់ខួរក្បាលកថារបស់មេដឹកនាំតែប៉ុណ្ណោះវាអត់មានអីក្រៅតែពីខួរក្បាលកថាដែលខ្ញុំលើកបញ្ជាក់កន្លងដល់ហ្នឹងចំណុចនឹងឯងព្រឹទ្ធជំនិតអញ្ចឹងនៅក្នុងការវិវត្តណាបើមានចំណុចដោះស្រាយឥឡូវព្រឹទ្ធជំនិតយើងគ្រាន់តែប្រៀបធៀបថាអញ្ចេះកែងយើងអួតតែខ្មែរយើងជាទឹកដីសវណ្ណភូមិប៉ុន្តែបែរជាយកទឹកដីព្រៃព្រឹក្សារ៉ែមាសរ៉ែពេជ្រទៅលក់ឲ្យជនបរទេសចិន99ឆ្នាំសម្បទានបើគ្រាន់តែអញ្ចេះប្រជាជនខ្មែរមួយទាំងមូលទូទាំងប្រទេសណាស្ទើរតែដាច់ជាងទីក្រុងបាងកកមួយផង
ទីក្រុងបាងកកមួយនៅប្រទេសថៃណាវាមានចំនួនច្រើនជាងប្រជាជនខ្មែរទូទាំងប្រទេសផងណាឥឡូវថៃ70លានអ្នកគេផ្គត់ផ្គង់បានហើយសួរថៃដែលមានដាច់ភ្លើងឬសួរបងប្អូនអ្នកធ្វើពលករនៅស្រុកថៃអានឹងចំណុចទី3ចំណុចទី4ភ្លើងដាច់ដែរសម្រាប់ប្រទេសដែលមានអត់មានភ្លើងហើយប្រើម៉ាស៊ីនអានឹងគឺផ្ដាច់ណែហុកជើងអាននៅពេលណាដែលពួកគាត់សម្រាកអញ្ចឹងគាត់បាត់ទេអញ្ចឹងសរុបសេចក្តីមកប្រិយមិត្តហ៊ុនសែនថានៅជុំវិញពិភពលោកនេះដាច់ភ្លើងគឺវាមាន4ចំណុចនឹងឯងបាទហើយចំណុចដែលសំខាន់ប្រិយមិត្តខ្ញុំចង់បញ្ជាក់ថាវាគ្រាន់តែជាលេសនឹងការដោះសារតែប៉ុណ្ណោះឥឡូវបើយើងនិយាយឲ្យច្បាស់បើថាលើពិភពលោកនេះដាច់ភ្លើងតើវាកម្ពុជាក្នុងចំណោម4ចំណុចហ្នឹងវាស្ថិតនៅចន្លោះណាណាតើប្រទេសដែលមានភ្លើងគេដាច់ក្នុងចន្លោះណាលើកលែងតែក្រៅពីគ្រោះមហន្តរាយរំជួយផែនដីខ្យល់ព្យុះឬក៏ព្យុះស៊ូណាមីឬក៏ទឹកចំនួនឯផ្សេងផ្សេងអានឹងប្រទេសវាអត់មានដាច់ទេបាទគេអត់ផ្ដាច់ទេព្រោះវាអត់មានឯគ្រោះថ្នាក់ប៉ុន្តែបើទោះជាដាច់ភ្លើងក៏យ៉ាងច្រើនមួយនាទីណាបាទបើខ្ញុំនិយាយឲ្យខ្លីទៅបើបោកណាបោកទៅចុះមែនទេប៉ុន្តែសូនតារាឥឡូវនៅអ៊ីតាលីអត់មានដាច់ភ្លើងទេបាទអ៊ីតាលីដល់មានដាច់ភ្លើងទេហើយខ្ញុំនៅបារាំងនេះណែមួយឆ្នាំអត់មានដាច់ភ្លើងទេអ្នកអាមេរិកគាត់មានដាច់ភ្លើងដែរឥឡូវខ្ញុំសួរអ្នកនៅកូរ៉េណែគីនៀងឬក៏អ្នកនៅថៃឥឡូវភ្លើងកំពុងតែដាច់អត់ឥឡូវសួរអ្នកនៅថៃមើលគីមហួតឥឡូវសួរអ្នកនៅជប៉ុនមើលមានដាច់ភ្លើងទេវាអត់មានទេចុះហេតុម៉េចហ៊ុនសែនក៏ថាអញ្ចឹងអានឹងគឺជាលក្ខណៈដែលប្រទេសកម្ពុជាដាច់ភ្លើងមួយថ្ងៃប្រទេសយើងណាដាច់ភ្លើងមួយថ្ងៃ10ម៉ោងមួយថ្ងៃ10ម៉ោងបើនេះស្មើនឹងប្រទេសនៅលើពិភពលោកនេះដែលគេមានភ្លើងណាគេដាច់ភ្លើងមួយថ្ងៃមិនមែនដាច់ទេតែមួយឆ្នាំដាច់2ដងម្ដងកន្លះនាទីឥឡូវតើយើងសួរមើលតើមួយណាវាអស្ចារ្យជាងមានមាត់ចង់និយាយថាមិនក៏បានដែរប៉ុន្តែកុំដោះសារពេកឥឡូវនេះមិនមែនទូរទស្សន៍ហ៊ុនសែន50ប៉ុកទេឥឡូវនេះគឺ Facebook នឹងមានទូរទស្សន៍សោនារាទូរទស្សន៍សោនារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះបាទហើយ Facebook ឥឡូវនេះដូចកញ្ចក់ចឹងហ៊ុនសែនអាចនិយាយរឿងភូតកុហកបោកប្រាស់បានប៉ុន្តែហ៊ុនសែនមិនអាចមែនទេឲ្យប្រជាជននឹងជឿទៅលើពាក្យដោះសារភូតកុហកបោកប្រាស់បានទេពីព្រោះបាទសុំទោសបាទពីព្រោះប្រជាជនទាំងអស់ឥឡូវនេះសិតតែមាន Facebook កាន់គ្រប់ដៃអានឹងប្រធានបទទី1ប្រិយមិត្តខ្ញុំតបទៅការដោះសារនៃរបស់ហ៊ុនសែនទៅចុះបាទអឺចំណុចទី2ប្រធានបទទី2ប្រិយមិត្តបាទថ្ងៃនេះតបជាមួយនឹងសម្ដេចតេជោនៅពោធិ៍សាត់បាទគាត់និយាយពីចំណុចគួរឲ្យចាប់អារម្មណ៍ហើយចំណុចនេះគឺបញ្ជាក់ថាសម្ដេចអស់ពវៀនហើយអាម៉េចបានថាសម្ដេចអស់ពវៀនសម្ដេចជ្រូកចបល់ហើយសម្ដេចក្ដៅពោះហើយសម្ដេចតក់ក្រហល់ហើយសម្ដេចឆ្អិនហើយសម្ដេចដើរជន់ភ្លើងហើយប្រិយមិត្តណាចិត្តសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបច្ចុប្បន្នណាកំពុងតែធ្វើដំណើរលើងងើកភ្លើងហើយព្រឹទ្ធិមិត្តចាញ់បោកហ៊ុនសែនចាញ់បោកត្រង់ណាបើយើងមើលតាមប្រព័ន្ធផ្សព្វផ្សាយមើលតាមពាក្យសម្ដីគាត់មើលតាមកាយវិការគាត់ណាឃើញគាត់ចេញក្បាច់គុណ
ឃើញគាត់ចេញក្បាច់គុណគាត់ចេញក្បាច់គុណគាត់លូតគាត់ដាំដួងគាត់ប្រមៀលយើងមើលទៅថាយ៉ាហ៊ុនសែនឥឡូវខ្លាំងណាលេងសិតក្បាច់គុណលេងសិតកាត់ដាវលេងសិតតាមពិតមែនទេវាយ៉ាងម៉េចអាលៀកភ្លើងជើងវាដើរជន់ភ្លើងវាចេះទៅលូតរាល់ថ្ងៃនឹងលូតលូតរឿងតែពីរចំណុចប្រិយមិត្តទី1គឺការពីអំណាចខ្លួនឯងនិងក្រុមគ្រួសារទី2គឺកំទេចខ្មោចពីណាគេខ្មោចសង្គ្រោះជាតិមិនកំទេចខ្មោចអញ្ចឹងនៅពោធិ៍សាត់ថ្ងៃនេះសម្ដេចគាត់និយាយពីទី1គឺអំណាច10ឆ្នាំទី2គឺកំទេចគណៈបកសង្គ្រោះជាតិនៅតាមមូលដ្ឋានណាវាយខ្នោះដោយចម្រិតកាលគាត់គូសផ្លូវឲ្យត្រង់អញ្ចឹងហ៊ុនសែនគាត់គៀបចម្រិតណាគៀងយើងអាផ្លូវរបស់គាត់នឹងគឺផ្លូវសំសិទ្ធធ្វើនយោបាយហ៊ុនសែនចាប់ផ្ដើមចាត់ទុកយើងគឺជាគោគឺជាក្បីគឺជាត្រីអាផ្លូវសំសិទ្ធធ្វើនយោបាយគាត់នឹងគាត់ដើរវាយអាណាដែលអត់ចូលទៅតាមនឹងទេត្រូវនៅឲ្យស្ងៀមត្រូវកុំងាត់ត្រូវដេកអ្នកត្រូវស្ដាប់បញ្ជាគាត់អ្នកណាដែលធ្វើនយោបាយអត់សំសិទ្ធគាត់ណាអានឹងគាត់គាត់ថាជួបមួយដាក់មួយជួបពីរដាក់ពីរហើយចាប់គៀងប្របល់កកយើងនឹងឲ្យចូលទៅក្នុងអញ្ចឹងបានតែខ្ញុំថាលុកក្បាលគាត់សែនគាត់ពមៀនថាកុំយើងលុកក្បាលរឿងអត់លុយទិញបោប្រិយមិត្តអ្វីដែលហ៊ុនសែននេះរូបមន្តហ៊ុនសែនប្រិយមិត្តចាំតែប៉ុណ្្នឹងគឺបងប្អូនដឹងហ៊ុនបោកនឹងសែនស្មើនឹងគម្រាមបោកនឹងបោកអ្វីដែលហ៊ុនសែនឲ្យយើងឃើញឲ្យយើងឮសិតតែជាពាក្យคล้ายๆនឹងរូបភាពคล้ายๆតែប៉ុណ្ណោះប្រិយមិត្តអើយសុកសុកឯណាមនុស្សទៅចូលហ៊ុនសែននោះណែចូលហ៊ុនសែនប្រឈមជាមួយប្រជាជននឹងកោតទោសទូទាំងប្រទេសប្រឈមជាមួយនឹងគណៈបកបញ្ចប់ជីវិតនយោបាយហើយបើអត់បានលុយវាធ្វើម៉េចហ៊ុនសែនអូអត់មានណែត្រូវការទិញដាក់នេះទិញដាក់នោះថាម៉េចថាទៅហើយគម្រាមអីគម្រាមទៅគម្រាមថាប្តឹងអីប្តឹងទៅយើងកុំទៅឆ្ងល់យើងកុំទៅខ្វល់ប្រិយមិត្តហ៊ុនសែនគម្រាមដើម្បីអ្វីថាដើម្បីឲ្យយើងវានៅស្ងៀមហ៊ុនសែនប្តឹងដើម្បីអ្វីថាដើម្បីឲ្យយើងវានៅស្ងៀមហើយចាំបើយើងខ្លាចហ៊ុនសែនគម្រាមបើយើងខ្លាចហ៊ុនសែនប្តឹងវាតើយើងនៅស្ងៀមអើអានៅស្ងៀមហ្នឹងឯងដែលហ៊ុនសែនចង់បានហ៊ុនសែនគាត់ចង់បានអញ្ចឹងតើរាល់ថ្ងៃណាហ៊ុនសែនគាត់ប្រើតែមាត់គាត់អាចសម្លាប់ស្មារតីបងប្អូនបានអញ្ចឹងបានសូន្យតារាថ្ងៃនេះដាក់ប្រធានបទនឹងជះទៅវិញហ្មងខ្ញុំសរសេរថាបើហ៊ុនសែនណាកាន់អំណាចបាន10ឆ្នាំការពិតមែនខ្ញុំកោសក់មកចំហៀងវាយសារាដើរចូលភូមិឲ្យឆ្កែព្រុសហ្មងណាដើរវាយសារាឲ្យចូលឆ្កែព្រុសហ្មងយុវនិវេជិតខាន់សវណ្ណហេតុអីបានខ្ញុំថាអញ្ចឹងពីព្រុសបើយោងតាមរូបមន្តរូបមន្តវាមាន2ទី1ដដែលប្រិយមិត្តខ្ញុំនិយាយចាំបរិនសូហ៊ុនបោកនឹងសែនស្មើនឹងគម្រាមបោកនឹងបោកទី2អ្វីដែលហ៊ុនសែនឲ្យយើងឃើញនឹងឮសុទ្ធតែជារបស់คล้ายๆឧទាហរណ៍បើហ៊ុនសែនថាមិនលុបបឹងគឺលុបបឹងមិនលុបសមុទ្រគឺលុបសមុទ្របើការពារព្រៃឈើមិនបានកាត់ក្បាលគឺក្បាលនៅលើស្មាមែនទេអញ្ចឹងអានឹងវាផ្ទុយដែរបងប្អូនមិនលុបគឺលុបមែនទេមិនកាប់ឈើគឺកាប់ឈើហើយចុះដល់ហ៊ុនសែនគាត់ថារស់បាន40ឆ្នាំអាផ្ទុយពីឆ្នាំវាមិនខែហើយ40វាសូននៅពីមុខយើងយកសូនមកដាក់សូននៅពីមុខលេខ4យើងយកដាក់សូនអស់ពីក្រោយលេខ4យើងត្រឡប់យកសូនមកដាក់ក្រោយលេខ4មកអានឹងបញ្ជាក់ថាហ៊ុនសែនរស់បាន4ខែទៀតអានឹងខ្ញុំអត់មានទៅប្រមាថជីវិតគាត់នេះទេខ្ញុំថាតាមរូបមន្តទេឥឡូវបើយើងយោងតាមរូបមន្តហ្នឹងបើសម្បត្តិរស់បានតែ4ខែទៀតឧទាហរណ៍ថាអញ្ចេះហើយធ្វើម៉េចមិនអាចកាន់អំណាចបាន10ឆ្នាំណែ
អានេះយើងនិយាយតាមរូបមន្តហ៊ុនសែនណាអានេះខ្ញុំនិយាយរឿងរូបមន្តប៉ុន្តែខ្ញុំនិយាយអំពីស្ថានភាពវិវត្តទៅនៅក្នុងពិភពលោកហ៊ុនសែនមានរឿង3យ៉ាងទី1សម្ពាធសុខភាពប្តឹងអីប្តឹងទៅខ្ញុំថាសុខភាពបាទទី2សម្ពាធអន្តរជាតិទី3សម្ពាធប្រជាជននិងគណៈបកប្រជាជនប្រជាជនគឺចង់និយាយសម្ពាធផ្ទៃក្នុងប្រជាជនស្អប់ហ៊ុនសែនគាត់តែគេមិនមាត់បងប្អូនលើខ្ញុំសួរជំនាន់អពតមានអ្នកណាស្អប់អពតឬស្រឡាញ់ប៉ុលពតបងប្អូនស្អប់ប៉ុលពតគ្រប់តែគ្នាហ្នឹងហើយយកបងប្អូនហ៊ានសួរហ៊ាននិយាយថាប្របអត់ឆ្អែតដែរបងប្អូនហ៊ាននិយាយថាប្របនឹងអត់ឆ្អែតទេអពតវាយងាប់បើគេសួរថាតើបងប្អូនស្រឡាញ់សមមិត្តប៉ុលពតទេបងប្អូនជ័យយកសាមគ្គីប៉ុលពតអត់ទេប៉ុន្តែបន់ឲ្យតែប៉ុលពតនឹងចប់ទេវាដូចគ្នាដែរហ៊ុនសែនប្រឈមទី1សុខភាពខ្លួនឯងហ្នឹងណាទី1គាត់ដឹងខ្លួនឯងច្បាស់ណាថាសុខភាពគាត់ហ្នឹងវាបានវាទ្រុឌទ្រោមហ្នឹងវាអាចដើររត់ទាត់បាល់នេះវាអាចវាយកូនគោលបាន10ឆ្នាំទៀតទេសម្ដេចដឹងខ្លួនឯងអាហ្នឹងគឺសម្ដេចដឹងខ្លួនឯងចំណុចទី1ចំណុចទី2គឺសម្ពាធអន្តរជាតិប្រិយមិត្តណានៅលើពិភពលោកនេះអត់មានណាឈ្នះសម្ពាធអន្តរជាតិទេហើយសម្ពាធអន្តរជាតិបច្ចុប្បន្ននេះគឺគេអត់ធ្វើសង្គ្រាមទេគេធ្វើសេដ្ឋកិច្ចបើកណាគេគៀបសេដ្ឋកិច្ចហើយអានឹងគឺវាអិតិបិសោហើយអញ្ចឹងដើម្បីបញ្ជាការបង្កៀបសេដ្ឋកិច្ចរបស់សហគមន៍អន្តរជាតិគឺយើងត្រូវតែដកហ៊ុនសែនឬហ៊ុនសែនត្រូវកែខ្លួនទាញប្រទេសឲ្យស្ថិតនៅក្នុងរបបលទ្ធិប្រជាធិបតេយ្យឡើងវិញសម្ពាធប្រជាជននិងផ្ទៃក្នុងអានឹងគឺប្រជាជនត្រូវក្រោកឈរហើយគណៈបកប្រជាជនគឺអត់មាននរណាគេចូលចិត្តហ៊ុនសែនទេអញ្ចឹងសរុបសេចក្តីមកវិញប្រិយមិត្តមិនមែន10ឆ្នាំហេតុអីបានជាហ៊ុនសែនថាអញ្ចឹងហេតុអីបានជាហ៊ុនសែនថា10ឆ្នាំហេតុអីបានហ៊ុនសែនថា20ឆ្នាំចម្លើយខ្ញុំដាក់សំណួរ3ហើយខ្ញុំឆ្លើយឲ្យបងប្អូន share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតមុននឹងយើងឈានចូលទៅដល់របៀបវរៈទី3ជួបជាមួយនឹងអាដាមអេងឆៃអៀងបាទទី1ហេតុអ្វីបានជាហ៊ុនសែននិយាយថាគាត់នឹងកាន់អំណាច10ឆ្នាំទៀតពីព្រោះគាត់ចង់ឲ្យយើងទម្លាក់ដាវគាត់ចង់ឲ្យយើងទម្លាក់ដៃគាត់ចង់ឲ្យយើងយល់ថាអឺទៅវាមិនរួចទេទៅអើយនាំខាតពេលទេយើងចោះចូលជាមួយហ៊ុនសែនតែម្ដងទៅហើយយើងតទៅស៊ូទៀតណាបើហ៊ុនសែននៅ10ឆ្នាំទៀតដងហើយយើងឡៃទៅនៅក្រៅប្រទេសយើងឡៃតែនេះនឹងអត់ទៅចូលសុំសិទ្ធធ្វើនយោបាយបង្កើតបកថ្មី10ឆ្នាំទៀតងាប់ហើយហួសពេលទៅទៅប្រមូលក្រៃលោកបានកម្លាំងឡើងវិញហ៊ុនសែនក៏ថាអញ្ចឹងណាគឺគាត់ដឹងថាគាត់ដើរបានដល់10ឆ្នាំទេប៉ុន្តែគាត់ត្រូវកំទេចយើងឲ្យបានមុនណាឲ្យបានមុននេះនេះឲ្យយើងមនុស្សបើកណាបាក់ទឹកចិត្តហើយគឺចប់ហើយចំណុចទី1ហេតុអីបានជាហ៊ុនសែនតែងតែនិយាយថាជួបមួយវាយមួយជួបពីរវាយពីរពីព្រោះតែហ៊ុនសែនមិនចង់វាយអ្វីទៅដែលថាហ៊ុនសែនមិនចង់វាយហ៊ុនសែនមិនចង់ចាប់មនុស្សទាំងអស់ដាក់គុកទេណាគាត់ចង់ចាប់មនុស្ស2-3នាក់ដាក់គុកដើម្បីបន្លាចមនុស្សទូទាំងនគរតែប៉ុណ្ណោះប៉ុន្តែហ៊ុនសែនមិនអាចចាប់មនុស្សទូទាំងនគរដាក់គុកទេរោងចក្រខ្នោះផលិតមិនទាន់ទេដូច្នេះហ៊ុនសែនត្រូវបង្កើតវោហាគម្រាមកំហែងហ៊ុនសែនគាត់ដឹងច្បាស់ណាស់ថាការគម្រាមកំហែងគាត់នឹងគឺអត់មានប្រយោជន៍អីទេប៉ុន្តែគាត់ប្រើតែមាត់ក៏អាចគ្រប់គ្រងសតិអារម្មណ៍បានណាអាហ្នឹងឯងដែលយើងចាញ់ហ៊ុនសែនអាហ្នឹងឯងដែលយើងចាញ់ហ៊ុនសែនដូច្នេះយើងត្រូវធ្វើដូចម្ដេចគេអាចសួរថាលោកគ្រូតារាឥឡូវយើងធ្វើដូចម្ដេចមែនទេយើងមិនចោះចូលមិនចោះចាញ់ចាំហ៊ុនសែនថាអីថាទៅធ្វើអីធ្វើទៅបើចាប់អាហ្នឹងយើងដឹងមិនខ្មិចដោះដោយនយោបាយមិនអាចដោះដោយតឡាការបានទេយើងត្រូវតែតស៊ូគ្មានទីបញ្ចប់
អានឹងចំណុចទី2ដែលគាត់ខ្ញុំឆ្លើយសំណួរថាហេតុអីបានជាហ៊ុនសែនចេះតែនិយាយថាចាប់ចងចាប់ចងចំណុចទី3នេះហ៊ុនសែនគាត់និយាយថាបើសិនជាចង់ចូលធ្វើនយោបាយចាំហ៊ុនសែនស្លាប់អានឹងពាក្យគាត់ថាខ្លួនឯងខ្ញុំថាតាមគាត់ទេណាបាទអានឹងចាំជាតិក្រោយហេតុអីគឺជាភាសាតក់ក្រហល់ភាសាច្រឡោតភាសាប្រញាប់ប្រញាល់ព្រោះដឹងថាដំណើរគាត់មិនអាចដល់10ឆ្នាំទៀតទេដាលីអ៊ុយអញ្ចឹងចំណុចទាំង3នេះខ្ញុំសូមឆ្លើយទៅថ្ងៃនេះប្រិយមិត្តហ៊ុនសែនកំពុងតែដើរលើងងើកភ្លើងឬក៏ដើរលើដុំដៃក្តៅបាទដុំដៃក្តៅ3យ៉ាងទី1សម្ពាធជំងឺផ្ទាល់ខ្លួនរបស់គាត់ទី2សម្ពាធអន្តរជាតិទី3សម្ពាធផ្ទៃក្នុងគណៈបកប្រជាជននិងប្រជាជនកម្ពុជាទូទាំងប្រទេសស្អប់ខ្ពើមហ៊ុនសែនដែលហ៊ុនសែនលូតគឺមិនមែនហ៊ុនសែនខ្លាំងទេដោយសារតែហ៊ុនសែនរលាកជើងតែប៉ុណ្ណោះអញ្ចឹងកុំចាញ់បោកភាពខ្លាំងរបស់ហ៊ុនសែនហើយបើហ៊ុនសែនចង់ចាប់អីចាប់ទៅនេះនេះអានឹងយើងថាអញ្ចឹងបើយើងនៅឲ្យតែកុំនេះកុំចេញចលនាណាមួយតែម្នាក់ឯងបាច់ខាត់កុំលូតម្នាក់ឯងឯសោះម្នាក់មកកណ្ដាលលូតម្នាក់ហ៊ុនសែនឆ្កឹះបើលូតរងចាំលោកប្រធានសំរស៊ីនេះចុះទៅដល់ក្នុងប្រទេសកម្ពុជាលូតម្ដងមកលៀនបណ្ដោយព្រៃចំណិតបើមិនលៀនណាហ៊ុនសែនត្រូវបោះពុំខ្នោះហើយគាត់ត្រូវធ្វើទិញដីមួយធ្វើឃ្លាំងខ្នោះសម្រាប់ដាក់ប្រជាជននិងសង់គុកពីឥឡូវទៅក៏សង់អត់ទាន់ទេព្រោះសំរងស៊ីត្រូវចូលឆ្នាំ2009នេះហើយនេះក្នុងឆ្នាំ2009នេះអញ្ចឹងប្រជាជនកម្ពុជានៅក្នុងប្រទេសនេះនិងសកម្មជនអ្នកដឹកនាំនយោបាយនៅក្នុងប្រទេសកម្ពុជាគណៈបកសង្គ្រោះជាតិនៅតែរស់ដដែលពីព្រោះបច្ចុប្បន្ននេះហ៊ុនសែនវាយតែមនុស្ស2នាក់គត់ទី1គឺវាយខ្លាចអំណាចឈលលើរងើកភ្លើងទី2គឺឆ្លោះជាមួយខ្មោចសង្គ្រោះជាតិហេតុអីពីព្រោះសង្គ្រោះជាតិមិនមែនជាខ្មោចទេសង្គ្រោះជាតិខ្លាយទៅជាភ្ជុះដែលធ្វើឲ្យហ៊ុនសែនប៉ើងជើងជារៀងរាល់ថ្ងៃអញ្ចឹងប្រិយមិត្តនៅសេងយើងឈានចូលទៅដល់ប្រធានបទទី3គឺអាដាមអេងឆាអៀងនិងជជែកសន្តានាជាមួយនឹងខ្ញុំស្ដីអំពីការវិវត្តទៅនៃស្ថានភាពនយោបាយចុងក្រោយប្រិយមិត្តប្រសិនបើណែបងប្រសិនជានៅទីនេះជួយហាយដើម្បីខ្ញុំទូរស័ព្ទទៅឬប្រិយមិត្តប្រសិនជាបានឃើញអាដាមអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិនៅទីនេះសូមប្រិយមិត្តមេត្តាជួយប្រាប់រំលឹកបាទបាទប្រិយមិត្តឥឡូវនេះគឺអាដាមអេងឆៃអៀងចូលមកហើយយើងជួបជាមួយការសន្ទនាពិសេសស្ដីអំពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នយើងខានជួបគ្នាយូរហើយដោយសារតែរវល់រឿងខ្លួនបាទអញ្ចឹងនៅអេដងមេជាអៀងគាត់នៅសហរដ្ឋអាមេរិកនោះគឺរវល់បាទជាមួយនឹងបងប្អូនខ្មែរយើងនៅក្នុងប្រទេសផងជាមួយនឹងបាទអញ្ចឹងឥឡូវនេះជម្រាបសួរបងយើងសុខត្រាសុខសบายសុខសុខសบายបងសុខសบายបងចូលយូរហើយតែមិញទេតែប្រហែលនាទីហើយស្ដាប់ចូលដល់ធានបទទី2អូខេអញ្ចឹងបងប្រធានបទទី3គឺការវិវត្តទៅនៃស្ថានភាពនយោបាយហើយខ្ញុំបានជម្រាបប្រាប់បងប្អូនយើងតាំងពីដើមទីហើយថាប្រធានបទទី3នេះនឹងជួបជាមួយអាដាមអេឆាអៀងលោកប្រធានគណៈបកប្រជាជាតិនៃអំពីស្ថានភាពនយោបាយចុងក្រោយថ្មីថ្មីបច្ចុប្បន្ននឹងអាចជាកលទៅថ្ងៃអនាគតខាងមុខនេះបាទសូមជម្រាបថ្លែងសូមគោរពជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់ដែលកំពុងតែចូលនឹងក្នុងកម្មវិធីទូទាស់លោកអូនសន្តារាថ្ងៃនេះទីគោរពនិងទីតរលឹកយើងខានជួបគ្នាមួយរយៈពេលយូរដែរដោយសារខ្ញុំក៏មានកិច្ចការដែលឡាយស្រាប់ធ្វើមិនបានចូលជាមួយអូនតារាប៉ុន្តែខ្ញុំក៏បានតាមដានអំពីការងារនេះអំពីសកម្មភាពទាំងអស់
របស់យើងដែលយើងកំពុងតែនៅជាមួយគ្នាទោះបីយើងនៅទីឆ្ងាយគ្នាក៏ដោយប៉ុន្តែទឹកចិត្តនិងសកម្មភាពរបស់យើងគឺហាក់បីដូចគ្នាទៅក្នុងគោលដៅគឺសម្រុះចិត្តយើងឃើញនេះខ្ញុំដែលខ្ញុំចូលរួមជាមួយនឹងកម្មវិធីទូទាស់អូនសន្តរានេះគឺខ្ញុំចង់ជម្រាបជូនបងប្អូនទាំងអស់ជនរួមចិត្តអស់ឲ្យបានតាមបន្ទាន់អំពីស្ថានភាពវិបត្តិនយោបាយថ្មីៗនេះហើយយើងអង្គគ្នាដើម្បីយើងរួមគ្នាដើម្បីរុញស្ថានភាពនេះឲ្យមានការប្រែប្រួលមួយប្រតិកម្មប្រាប់ទៅពីជាជាងនេះឥឡូវនេះបងប្អូនដឹងថាក្តាប់ប្រតិកម្មសហគមន៍របស់អង្គការកម្ពុជាហើយក្តាប់ប្រតិកម្មដែលទៅដល់ទីកម្ពុជានេះក្តាប់ប្រតិកម្មសហគមន៍របស់ដែលដល់ទីកម្ពុជានេះគឺទៅដើម្បីជួយរឿងតតងនឹងការជួបអន្តរជាតិនៃថា EBA ហ្នឹងឯងបាទអត់មានរឿងអីសំខាន់ទេហើយយើងដឹងថាឬអ្វីដែលសហគមន៍របស់ពលកម្មតាមវត្តនីតិវិធីឈានទៅការជួប EBA នឹងគឺជារឿងនយោបាយទាក់ទងនឹងរបបលន់សែនដែលបានសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាដូចយើងឃើញទាំងគ្នាហើយគឺថាមូលហេតុនឹងគឺសម្លាប់ប្រជាធិបតេយ្យបានចាប់ព្រោះជាជំនឿថាវិជាគណៈបកឆាំងហុកទីនៅកម្ពុជាដល់ពលនីតិរហូតដល់បច្ចុប្បន្នអត់ទាន់មានការដោះលែងហើយនឹងរំលាយគណៈបកសិទ្ធិប្រជាជនដែលមានអ្នកគ្រប់គ្រងកាលៈទេសៈដោយសារចំណុចនេះឯងដែលសហគមន៍អឺរ៉ុបនឹងគេស្នើឲ្យរបបហ៊ុនសែននឹងត្រូវតែស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញត្រូវតែដោះលែងលោកគឹមសុខាត្រូវតែឲ្យគណៈបកសិទ្ធិប្រជាជនដំណើរការឡើងវិញប្រសិនបើមិនដោះស្រាយបែបនេះទេគេនឹងឈានទៅជួវិអាយយថាអនុប្រព័ន្ធនឹងគឺជាចំណុចដែលសហគមន៍អឺរ៉ុបនឹងគឺចង់បាននឹងហើយប៉ុន្តែសហគមន៍អឺរ៉ុបគឺជារបៀបរបស់គេយន្តការរបស់គេគឺមិនមែនធ្វើឯធ្វើដៃប៉ះជើងធ្វើយុទ្ធជើងទេគឺគេទុកឱកាសឲ្យរបបរដ្ឋសែននឹងដើម្បីដោះរឿងនឹងជាហើយបានឥឡូវនេះគឺបច្ចុប្បន្នទៅនេះគឺទៅនិជខាងទៀតហើយដល់ប្រមាណខែក្រោយនេះពួកគេលើនឹងអានីតិវិធីចាប់ដើមអនុវត្តនេះគឺចាប់ពីថ្ងៃទី11ខែកុម្ភៈមកដល់ពេលនេះគឺវាជាមួយខែហើយ6ខែបន្តមកទៀតគឺគេនឹងមានវិធានការបន្តទៀតប៉ុន្តែនេះគេទៅគេដើម្បីគេនិយាយហើយគឺបងប្អូនដឹងហើយគឺនៅថ្ងៃមិញនេះគឺពេលដែលក្តាប់ប្រតិភូសហគមន៍អឺរ៉ុបជួបជាមួយនឹងលោកសខេងក្តីជួបជាមួយលោកប៉ាសខុនក្តីនឹងគឺគេបានស្នើហើយឲ្យដោះលែងលោកធានគឹមសិក្ខាជាបន្ទាន់ដែលអត់មានលក្ខខណ្ឌចំណុចនេះគឺខ្ញុំសូមបញ្ជាក់ជូនបងប្អូនថាមិនមែនជារឿងធម្មតាទេអ្វីដែលលោកហ៊ុនសែនកាត់តែនិយាយកាត់និយាយថាកាត់ប្រខ្វល់រឿង EBA ទេរឿងកាត់នឹងខិតខំដើម្បីធ្វើនេះធ្វើនោះដើម្បីឆ្លើយតបកុំឲ្យហើយថាកុំឲ្យបើពីភួទីផ្សារទៅគឺថាគឺគាត់រកពីនេះរកពីនោះដើម្បីបំពេញខ្ញុំសូមនិយាយជូនថារឿង EBA នេះវាមិនមែនជារឿងតែពាណិជ្ជកម្មឬប៉ះពាល់សេដ្ឋកិច្ចមួយទេគឺប៉ះពាល់នយោបាយធំណាស់មុខមាត់នយោបាយបើរបបលន់សែនប្រថុយការបាត់ចំណូលតាមមួយឆ្នាំ7-800លានដុល្លារថាវាល្មមអាចមិនសិនអាចរកពីចិនរកពីអីបានមកមែនប្រសិនបើរបបនេះប៉ុន្តែមុខមាត់នយោបាយរបស់លោកហ៊ុនសែននៅលើឆាកអន្តរជាតិគឺអាប់អោតណាស់បងប្អូនត្រូវដឹងរបបបើសិនជាសហគមន៍អឺរ៉ុបភ្ជួរ EBA មែនស្រាប់មុខមាត់ហ៊ុនសែនមិនមែនត្រូវបាត់បង់រឿងសេដ្ឋកិច្ចត
តែចំនួនទឹកប្រាក់ចំណេញពីការលក់អ៊ីតំនិញដោយអត់បង់ពន្ធ6,000,000,000ដុល្លារទេគឺមុខមាត់នៅលើឆាកអន្តរជាតិត្រូវឯកការគុនសែនត្រូវឯកការនៅលើឆាកអន្តរជាតិហើយឯកការឆាកអន្តរជាតិហើយគឺវាចប់ហើយអានយោបាយនេះវាដល់ទីបញ្ចប់ហើយនេះឯងជាចំណុចសំខាន់ដូច្នេះធាតពិតគឺលោកហ៊ុនសែននឹងគឺត្រូវតែរសារជាជុតជាបេះដូងរបស់គាត់ចិត្តរបស់គាត់នឹងគឺគាត់គឺថាគាត់ត្រូវខិតខំដើម្បីរសារ EBA អញ្ចឹងបែរថាគាត់ត្រូវទៅដោះលែងនិយាយចូលស្ដាប់ទៅគឺលោកហ៊ុនសែនត្រូវទៅដោះលែងលោកធានគឹមសិក្ខានៅក្នុងពី